ស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់ vlog របស់ខ្ញុំសាជាថ្មីម្ដងទៀតហើយនៅក្នុង vlog នេះស្ដាប់តែរៀងតឹងទ្រូងទីយាយដោយសារតែយប់មិញហ្នឹងចប់ការងារមួយលពូអ្នកមីងបងនៅខាងខេត្តព្រៃវែងមកដល់ផ្ទះហើយគេមកយកក្រោកព្រលឹមឡើងបាត់សលេងអស់ 50% ប៉ុន្តែព្យាយាមញ៉ាំទឹកក្តៅនិងទឹកក្រូចឆ្មាឥឡូវហ្នឹងក៏បានធូរហើយនេះគឺជាដំណើរកំសាន្តទៅកាន់ទឹកដីភូមិភាគឦសាននៃប្រទេសកម្ពុជារបស់លពូអ្នកមីងនៅខាងខេត្តព្រៃវែងដែលរៀបចំដោយក្រុមហ៊ុនទេសចរ We Love to and Travel ដោយសារតែដំណើរកំសាន្តនេះគឺត្រូវចេញពីព្រៃវែងដូច្នេះហើយក្រុមការងារក៏ត្រូវទៅគេងនៅព្រៃវែងមួយយប់ហើយព្រលឹមឡើងគឺចេញដំណើរម៉ោង 4 ទៀបភ្លឺមកដល់ទីនេះគឺជាស្រុកពីមជរខេត្តព្រៃវែងនៅជាប់ជាមួយនឹងព្រំដែនវៀតណាមតែម្ដងហើយក៏នាំគ្នាដើរនៅក្នុងភូមិសំដៅទៅកាន់ផ្ទះបងស្មីគឺជាមេក្រុមហើយទៅដល់បងក៏បានរៀបចំម្ហូបអាហារពេលល្ងាចដើម្បីទទួលយ៉ាងពិសេសតែម្ដងញ៉ាំឡើងតឹងពោះហើយក៏ទៅគេងហើយក៏ក្រោកព្រលឹមឡើងម៉ោង 4យើងមកចាំទទួលម៉ោង 3 កន្លះមកចាំទទួលភ្ញៀវម៉ោង 4 វិលកង់ហើយនេះសម្ភារបងស្មីមិនដឹងនិយាយអីខ្លះទេនាំគ្នាសើចแล้วក៏ខឹកបន្ទាប់មកទៀតយើងក៏បានចេញដំណើរមកដល់ស្វាយអន្តរពិសាអាហារពេលព្រឹករួចរាល់ហើយក៏ឡើងឡានវិញដើម្បីបន្តដំណើរឆ្ពោះទៅកាន់ទឹកដីខេត្តមណ្ឌលគិរីមុនគេពងតដើរលេងនឹងសលេងនៅធម្មតាក៏ប៉ុន្តែដល់យប់ចុងក្រោយហ្នឹងគឺចាប់ផ្ដើមបាក់តែម្ដងអស់សំឡេងអាលេងឥឡូវនេះយើងក៏បានមកដល់វិមានពីធ្នូដែលស្ថិតនៅក្នុងស្រុកស្នួលខេត្តក្រចេះចុះថតរូបពិសាអាហារពេលថ្ងៃត្រង់រួចរាល់ហើយក៏បានបន្តដំណើរមកដល់ទឹកដីស្រុកអូរាំងទីនេះគឺជាវាលស្មៅប្រែពណ៌ដែលជាទីកន្លែងមួយរាល់អ្នកទេសចរទាំងអស់ដែលមកដល់គឺអត់ដែលរំលងទេតែងតែចុះថតរូបនៅទីនេះដោយសារតែមានទេសភាពស្អាតស្មៅពណ៌បៃតងដូចកម្រាលព្រំហើយជាពិសេសគឺខ្យល់អាកាសបរិសុទ្ធល្អបន្ទាប់ពីយើងបានថតរូបរួចរាល់ហើយក៏បន្តដំណើរទៅកាន់ទឹកដីស្រុកពេជ្រជ្រេដាដើម្បីធ្វើការថតរូបលេងកម្សាន្តនៅទឹកជ្រោះប៊ូស្រានៅទឹកជ្រោះប៊ូស្រាឆ្នាំនេះទឹកអត់សូវធំហ្មងនេះពុកម៉ែបងប្អូនរាល់ដងខ្ញុំទៅលេងនៅខេត្ត7អញ្ចឹងទឹកឡើងខ្លាំងប៉ុន្តែឆ្នាំនេះទឹករៀងខ្សោយអត់សូវមានច្រើនអញ្ចឹងថតរូបនៅប៊ូស្រារួចរាល់ហើយលពូអ្នកមីងក៏បានទិញនៅទំនិញមួយចំនួនដាក់ឡាននិងក៏បន្តដំណើរមកកាន់ចំការតែថតរូបនៅចំការតែហើយក៏ធ្វើដំណើរចូលទៅ check in នៅក្នុង resort ពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់ខ្ញុំហើយមានអារម្មណ៍ថាតឹងទ្រូងអត់បើសិនជាស្ដាប់ហើយតឹងទ្រូងព្យាយាមស្ដាប់បន្តទៀតណាកុំតណាទៅណាចោលខ្ញុំព្រោះខ្ញុំបញ្ចូលសំឡេងហើយមកអង្គុយស្ដាប់ខ្លួនឯងហ្នឹងក៏មានអារម្មណ៍ថាតឹងជ្រុកតឹងទ្រូងដែរតាមពិតទៅអត់ត្រូវមកបញ្ចូលសំឡេងទេកុំឲ្យខូច vlog ហើយដោយសារសំឡេងយើងស្ដាប់ទៅវាហត់ដល់ក៏ប៉ុន្តែខ្ញុំត្រូវចេញដំណើរបន្តទៀតហើយអញ្ចឹងត្រូវ clear វីដេអូដូច្នេះហើយស្ដាយវីដេអូក៏ត្រូវតែចងក្រងដើម្បីទុកជាអនុស្សាវរីយ៍សម្រាប់លពូអ្នកមីងបងនៅខាងខេត្តព្រៃវែងហើយបើសិនជាដាក់ចម្រៀងសតវាជាប់ copyright ដូច្នេះយើងត្រូវតែប្រើសម្លេងរបស់យើងឲ្យអស់ពីលទ្ធភាពតាមដែលអាចធ្វើទៅបាននិយាយច្រើនពេកឥឡូវកាត់ចូលមកដល់ភ្នំដោះកមុំលពូអ្នកមីងកំពុងតែថតរូបនៅលើភ្នំដោះកមុំហើយយើងក៏បន្តដំណើរឆ្ពោះទៅកាន់ខេត្តរតនគិរីតាមផ្លូវជាតិលេខ76ផ្លូវនេះពុកម៉ែបងប្អូនគឺយើងធ្វើដំណើរជាង200គីឡូចំណាយពេល 3-4 ម៉ោងហើយផ្លូវមានទេសភាពស្អាតខ្លាំងមែនទែនបន្តមកទៀតយើងក៏បានធ្វើដំណើរមកដល់បឹងយក្សឡោមពិសាអាហារថ្ងៃត្រង់ហើយក៏ជួនអ្នកម៉ែមកថតរូបនិយាយពីថាអ្នកម៉ែខ្ញុំហើយតែងខ្លួនស្អាតខ្លាំងមែនទែនឈុតហ្នឹងគឺទើបតែទិញទេយកឈុតដែលស្លៀកមកពីផ្ទះយកទៅទុកនៅគៀនក្លៀនម្ដងសិនផ្លាស់ប្ដូរឈុតថ្មីបង្អួតសម្រាប់នៅបឹងយក្សឡោមជាមួយនឹងទង់វីឡាធូដ៏ស្រស់ស្អាតហើយកន្លែងនេះកំពុងថតហើយឃើញសោចបិទមកផងអីផងហ្នឹងដោយសារតែហៅឈ្មោះ We Love to and Travel អត់ច្បាស់ដើរលេងជាមួយនឹង We Love to and Travel ឡើងរាប់ផ្លេចក៏ប៉ុន្តែហៅឈ្មោះអត់ច្បាស់តែស្រឡាញ់ We Love to and Travel ពេញបេះដូងបានចុះថតរូបនៅបឹងយក្សឡោមនៅទឹកធ្លាក់កាចាញរួចរាល់ហើយក៏បន្តដំណើរជួលលពូអ្នកមីងទៅ check in នៅក្នុង resortផ្លាស់ប្ដូរសម្លៀកបំពាក់ហើយក៏ចេញមកថតរូបនៅបឹងកន្សែងពុកម៉ែបងប្អូនជាច្រើនប្រកាសជាធ្លាប់បានស្ដាប់ចម្រៀងឲ្យអកបឹងកន្សែងហើយរូបសំណាកសត្វអកនេះគឺនៅជាប់ជាមួយនឹងបឹងកន្សែងតែម្ដងទេសភាពថ្ងៃរៀបលិចគឺពិតជាស្អាតខ្លាំងមែនទែនបន្តមកទៀតក៏ជូនលពូអ្នកមីងបងមកពិសាអាហារពេលល្ងាចនៅហាងបងអួយនៅទល់មុខជាមួយនឹងបឹងកន្សែងតែម្ដងចូលមកដល់ថ្ងៃទី3នៃដំណើរកម្សាន្តក៏ជូនលពូអ្នកមីងបងមកកាន់ផ្សារក្រុងបានលុងហើយនេះគឺជាផ្សារជនជាតិដើមភាគតិចដែលពួកគាត់លក់សិតតែបន្លែតំណាំផ្សេងដែលពួកគាត់យកពីចំការបែបធម្មជាតិមកលក់នៅក្នុងផ្សារហ្នឹងពុកម៉ែបងប្អូនសម្បូរខ្លាំងមែនទែននៅថ្ងៃទី3ហ្នឹងក៏បានធ្វើដំណើរចាក់ចេញពីទីក្រុងបានលុងខេត្តរតនគិរីត្រឡប់មកចូលទឹកដីខេត្តក្រចេះហើយក៏បានចូលវត្តព្រះវិហារសសរ100ធ្វើការប្រគេនបច្ច័យដល់ព្រះសង្ឃមួយរយៈនេះដែលមាននិស្ស័យនឹងព្រះពុទ្ធសាសនានេះខ្ញុំអាសាបានទៅវត្តខ្លាំងមែនទែនក៏សូមជូនបុណ្យកុសលដល់ពុកម៉ែបងប្អូនទាំងអស់គ្នាផងនេះគឺជាវិហារវត្តសសរ100ស្អាតពុកម៉ែបងប្អូនប៉ុន្តែបើសសរពីដើមហ្មងគឺសល់តែពីដើមឯនៅក្នុងព្រះវិហារហ្នឹងហើយបន្ទាប់មកក៏ពិសាអាហារថ្ងៃត្រង់ហើយបន្តជូនលពូអ្នកមីងបងទៅជីកទូកមើលផ្សោតនៅអន្លង់ផ្សោតព្រៃកម្ពីមកដល់លើទូកខ្ញុំប្រេងបងនិងអ្នកម៉ែលេងសោះពួកគាត់ជឿមែន
ខ្ញុំថាកុំឲ្យមាត់លឺកុំនិយាយអីទាំងអស់តែអញ្ចឹងផ្សោតអត់ចេញមកទេទៅដល់នៅលើទូពួកគាត់អត់ហ៊ាននិយាយសំបីតែដកដង្ហើមក៏អត់ចង់ឲ្យលឺសំឡេងផងហើយដល់ពេលទៅបានខ្ញុំទ្រាំអត់បានខ្ញុំថាលេងទេតាមពិតទៅនិយាយក៏បានដែរគ្រាន់តែថាយើងមិនបាច់ចាំស្រែកលឺពេកទេអូយពួកគាត់ថាអើយខំនាំគ្នាមិនហ៊ាននិយាយនាំគ្នាកេះខ្សឹបខ្សៀវគ្នាខ្លាចផ្សោតអត់ចេញមែនគ្រាន់តែពេលផលិតម៉ាស៊ីនទូកភ្លាមគឺយើងចាប់ផ្ដើមបានឃើញផ្សោតច្រើនមកបង្ហាញខ្លួននិងអាកាសធាតុរាងក្តៅផងបើសិនជាអាកាសធាតុរាងត្រជាក់ទៀតប្រហែលជាយើងអាចបានឃើញច្រើនជាងនឹងវីដេអូ vlog តឹងទ្រង់របស់ខ្ញុំក៏បានមកដល់ទីបញ្ចប់ហើយអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាហើយសង្ឃឹមថាពុកម៉ែបងប្អូននឹងបានដើរលេងកម្សាន្តនៅតំបន់ទេសចរក្នុងស្រុកយើងឲ្យបានច្រើនពីព្រោះតំបន់ទេសចរនៅក្នុងប្រទេសយើងច្រើនកន្លែងណាស់មិនថាតែតំបន់ព្រៃភ្នំតំបន់សមុទ្រឬក៏តំបន់ទន្លេកោះទេគឺថាស្អាតច្រើនអរគុណជួបគ្នានៅវីដេអូបន្តទៀតជម្រាបលា